ប្រសូមស្វាគមន៍ប្រិមត្តទាំងអស់ដែលតាមដានស្ដាប់ព័ត៌មានឬបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរបាទគណៈផងដែរខ្ញុំបានលើកចុកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាមានរឿងអីគាត់កំពុងតែល្បីស្រាប់ផង Try Sophanit ជាប្អូនបង្ការរបស់ថកែត្រីដាណាចេញមកប្រលះបងស្រីឯងខ្ទេចគ្មានសល់ បាទ ព្រិមិតបានជម្រាបរួចហើយថាលោកស្រីត្រីដាណាដែលស្គាល់ថាជាអ្នកជំនួញជោគជ័យវ័យក្មេងម្នាក់នៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2020បានបើកសម្ពោធជាផ្លូវការនៅហាងលក់គ្រឿងសម្បាគ្រឿងអលង្ការមាសពេជ្រដ៏ធំមួយទៀតដែលស្ថិតតាមបណ្ដោយវិថីវិមានឈ្នះឈ្នះនៅក្នុងភូមិសាឡិច សង្កាត់ព្រៃភ្នៅខេមប្រៃភ្នៅរាជធានីភ្នំពេញហាងគ្រឿងលក់អលង្ការត្រីដាណាគឺជាសមិទ្ធផលថ្មីមួយទៀតរបស់អ្នកជំនួញរូបស្រស់ត្រីដាណាដែលជាម្ចាស់ក្រុមហ៊ុនត្រីដាណាកម្ពុជាបានត្រេឌីខូអលធីបាទខូលអលធីឌី លោកស្រីត្រីដាណាបានបញ្ជាក់ថាហាងលក់គ្រឿងអលង្ការនេះមានលក់មាសពេជ្រផ្លាទីនគ្រប់ប្រភេទដែលមានការធានារ៉ាប់រងយ៉ាងត្រឹមត្រូវហើយមានការទទួលស្គាល់ជាលក្ខណៈជាតិនិងអន្តរជាតិគួរបញ្ជាក់ផងដែរថាលោកស្រីត្រីដាណាជាកូនទី3ក្នុងចំណោមបងប្អូន5នាក់ដែលមានទីកន្លែងកំណើតនៅភូមិសាឡិច សង្កាត់ព្រៃភ្នៅខេត្តព្រៃភ្នៅរាជធានីភ្នំពេញអ្នកជំនួញឆ្មាងរូបនេះមានឪពុកឈ្មោះថាងួនត្រីនិងម្ដាយឈ្មោះសៀងជូហើយលោកទាំងពីរជាអ្នកលក់ត្រីនិងលក់លិហាលតែប៉ុណ្ណោះតែជាអកុសលលោកទាំងពីរក៏បានទទួលមរណភាពអស់ទៅហើយលោកស្រីត្រីដាណាបានតស៊ូយកខោអាវជជុះមកលក់ក្រោមឆាត មុខរោងចក្រដើម្បីសន្សំប្រាក់យកមកធ្វើទុនរកស៊ីជាបន្តបន្ទាប់មានប្រាក់មួយចំនួនក្នុងដៃលោកស្រីក៏បានយកគ្រឿងអលង្ការពីគេមកលក់នៅតាមផ្សារដោយមានភាពរុះរាយរាក់ទាក់សម្ដីសម្ដៅប្រកបទៅដោយទឹកដមបានធ្វើឲ្យលោកស្រីមានមួយកាន់តែច្រើនហើយលោកស្រីក៏ប្រថុយយកគ្រឿងអលង្ការពីប្រទេសថៃមកលក់បន្តដោយមានគោលដៅធំបូករួមនឹងការងារប្រឹងប្រែងយ៉ាងខ្លាំងរហូតធ្វើឲ្យលោកស្រីសម្លេចបាទសំទោសសម្រេចលទ្ធផលល្អជាបន្តបន
chmua tha ba tri dana cambodia 3d cold ba cold td sap thai krom hon ni mien neak damnang chai chai praman 70000 neak krup thiri ba krup khaet tu teang prateh kampuchea bon to pi mien phiep chok chai ne leu mok chumnuon kreang alangka lok srey tri dana ko ban ngie mok bạc lộ nấu kương ả lãng ca miếp bếch mùi tiết nấu thay tì mà phải bí khai ủ sập phía và đại đại cho mô tha đà nà sắp thay ngay chùm nuôn thăm mây cầm bồn tay chốc chê lực đào tổ mốc đòi rồi luôn nâng miền ả tệ thầy chôn gòm trô rồi hô lục sạch bàn bạc hàng thông môi bần thèm tiết mình bà bàn tay ả vội đề cua bà chếp ả cà bì thầm mây nì gòm miền video đã tha chiếp ổn xây rồi bỏ thật cái xây rút này mình cho một trí sổ phản nất bà chanh mô bởi lẽ hạ bóng xây khu miền xoay bà mặt đăng chỉ rừng ấy tế bà chạm mươi tạm đàn nâng ở khả nê tiết bà thật bọt bỏ mình khá lây kết xô mình chọc trầm tại bản này xôn bụng mai bóng bóng cầm lời chủ rùm chạy subscribe mình chạy xin nhạc kết đăng tâm bây tự tụ em bỏ mình thamay chỉ rừng rõ thay ngay bà xô mọc con xôn chùm liệp liền.